ួស្តីទាំងអស់គ្នាដែលកំពុងតាមដានវីដេអូរបស់ខ្ញុំក៏ដូចជាវីដេអូរបស់ Business Cambodia ថ្ងៃនេះខ្ញុំសូមឆ្លើយសំណួរមួយដែលគ្នាយើងបានសួរថាផលិតផលមួយបើយើងទៅជួលតារាល្បីមួយមកផ្សាយតើវាជារឿងល្អទេសម្រាប់ការធ្វើទីផ្សារនៅក្នុងបណ្ដាញសង្គមសម្រាប់ទីផ្សារអនឡាញនៅក្នុងកម្ពុជាបច្ចុប្បន្នភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZVisor ខ្ញុំឃើញគ្នាយើងជាច្រើននៅពេលដែលគាត់ចាប់ផ្ដើមលក់ផលិតផលមួយឬក៏គាត់បង្កើត brand មួយគាត់ផ្ដោតសំខាន់ទៅលើភាសាអង់គ្លេសគេហៅថា brand ambassador ឬក៏អ្នកតំណាងផលិតផលឬក៏គាត់ទៅជួល influencer ផ្សេងៗឬក៏អ្នកជំនាញឬក៏បុគ្គលល្បីផ្សេងៗយកមកជួយផ្សាយផលិតផលរបស់គាត់ហើយគាត់ទទួលបានជោគជ័យច្រើនមែនតើនៅកន្លែងហ្នឹងឯណាមិនមែនតែកម្ពុជារបស់យើងទេនៅបណ្ដាប្រទេសផ្សេងៗទៀតក៏គេប្រើមធ្យោបាយទាំងអស់ហ្នឹងដើម្បីជួយឲ្យផលិតផលរបស់គេល្បីលឿនដែរដូចជាហោ Puma ដូចជាហោ Adidas ឬទៅហោ Nike អីគេក៏ប្រើមធ្យោបាយដើម្បីទៅ sponsor ឬក៏ទៅជួលតារាល្បីល្បីយកមកជួយផ្សាយផលិតផលរបស់គេដែរហើយវាល្បីមែនសម្រាប់កម្ពុជាយើងខ្ញុំគិតថាក៏មានគ្នាយើងជាច្រើនដែលកំពុងតែធ្វើរឿងទាំងអស់ហ្នឹងដែរគាត់ទៅជួល YouTuber គាត់ទៅ sponsor ឲ្យ influencer ផ្សេងៗតារាល្បីដើម្បីជួយផ្សាយផលិតផលរបស់គាត់រឿងទាំងអស់ហ្នឹងគឺវាល្អប៉ុន្តែខ្ញុំចង់ recommend ឲ្យអ្នកទាំងអស់គ្នាធ្វើរឿងមួយទៀតនៅពេលដែលអ្នកអ្នកគ្នា sponsor ទៅលើបុគ្គលល្បីល្បីទាំងអស់នឹងហើយវាគាត់ទៅជាទីផ្សារមួយដែលគេហៅថាទីផ្សារក្តៅប៉ុន្តែបើនិយាយរឿងងុំយូរវែងប្រហែលជាវាអត់យូរវែងទេដោយសារអីដោយសារបរិបទនៅក្នុងទីផ្សារស្រុកយើងវាអាចនឹងមកឆៅមកឆៅណាខ្ញុំហ៊ាននិយាយថាមកឆៅមកឆៅប៉ុន្តែខ្ញុំចង់ recommend ឲ្យអ្នកទាំងអស់គ្នាមើលពាក្យមក clear ទៀតគឺគេនិយាយអំពី brand manager នៅពេលដែលយើងផ្ដោតទៅលើតែ BA មានតែយើងផ្ដោតទៅលើបុគ្គលផ្សេងៗនៅជុំវិញនឹងដើម្បីជួយផ្សាយផលិតផលរបស់យើងប៉ុន្តែមួយផ្នែកទៀតដែលយើងគួរផ្ដោតឲ្យមែនតែននឹងគឺតាក់ទងជាមួយនឹង BM មានន័យថាខ្លួនយើងផ្ទាល់ដែលជាម្ចាស់ brand មានន័យថា brand manager ហ្នឹងណាយើងជាម្ចាស់ brand ហ្នឹងណាយើងត្រូវតែកសាងខ្លួនឲ្យងុំដូចជាតារាល្បីដូចជា influencer ផ្សេងៗដែរហើយវាជារឿងមួយដែលក្តៅងុំមែនតើនៅក្នុងទីផ្សារតោះគ្នាអាចកលេចមើលគ្នាយើងឬក៏បងបងដែលជាអ្នកលក់ online ឬក៏បងបងដែលជាម្ចាស់ brand ហ្នឹងណានៅពេលដែលគាត់កសាង brand name របស់គាត់ណាពេលខ្លះគេមិនស្គាល់នឹងផលិតផលរបស់យើងអស់ទេប៉ុន្តែគេអាចស្គាល់នឹងបុគ្គលនឹងច្បាស់ហ្មងថាម្នាក់ហ្នឹងគឺលក់ផលិតផលមួយហ្នឹងអញ្ចឹងពេលខ្លះគេជឿពីបុគ្គលនេះទៅវិញទេគេជឿពីបុគ្គលនេះទៅវិញទេអញ្ចឹងមានតែយើងជាម្ចាស់ទេដែលមានឥទ្ធិពលខ្លាំងបំផុតនៅក្នុងការធ្វើម៉េចឲ្យគេជឿលើផលិតផលរបស់យើងធ្វើម៉េចឲ្យគេជឿទៅលើ brand របស់យើងគឺយើងផ្ដោតសំខាន់ទៅលើចំណុចមួយទៀតគឺតាក់ទងជាមួយនឹង BM អញ្ចឹងរបស់ពីរហ្នឹងសំខាន់ដូចគ្នាទៅពឹងពាក់អ្នកល្បីល្បីមកជួយផ្សាយក៏ជារឿងសំខាន់យើងជាម្ចាស់នេះធ្វើខ្លួនឲ្យមានប្រជាប្រិយភាពក៏ជារឿងសំខាន់បើសិនជាទាំងអស់គ្នាមានអាពីហ្នឹងទាំងអស់គ្នាអាចនឹងមានស្ថិរភាពយូរវែងនៅក្នុងទីផ្សារអញ្ចឹងត្រង់សំណួរដែលគាត់សួរថាតើការជួលបុគ្គលល្បីល្បីយកមកផ្សាយផលិតផលរបស់យើងនឹងវាជារឿងល្អអត់ខ្ញុំហ៊ាននិយាយថាល្អប៉ុន្តែបើសិនជាយើងជាម្ចាស់ brand នេះយើងប្រឹងធ្វើខ្លួនឯងឲ្យមានប្រជាប្រិយភាពធ្វើខ្លួនឯងឲ្យទៅជាមនុស្សម្នាក់ដែលមានឥទ្ធិពលនៅក្នុងបណ្ដាញសង្គមខ្ញុំជឿថាវាកាន់តែល្អល្អយូរតែមែនតើអញ្ចឹងពីរនេះជារឿងសំខាន់ដូចគ្នាអញ្ចឹង
រឿងដែលអ្នកទាំងអស់គ្នាត្រូវផ្ដោតគឺផ្ដោតទៅលើ BM ហើយក៏ត្រូវតែផ្ដោតទៅលើ BA ដែរកុំផ្ដោតទៅលើតែមួយមួយពេលខ្លះក៏យើងបាត់នៅសម្ព័ន្ធផ្សេងផ្សេងដែលធ្វើឲ្យផលិតផលរបស់យើងជះសាយភាយទៅកាន់ទៅក្រៅកាន់តែយូរជាងមុនអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានធីបប៉ុណ្ណឹងចែកជូនទាំងអស់គ្នាហើយក្នុងចេតនាខ្ញុំចង់បញ្យល់ទាំងអស់គ្នាឲ្យស្គាល់ស្អីទៅជា Brand Ambassador ស្អីទៅជា Brand Manager ឲ្យអ្នកទាំងអស់គ្នាយល់អញ្ចឹងទៅថ្ងៃក្រោយទាំងអស់គ្នាចង់បង្កើតជា Brand ខ្លួនឯងឬក៏លក់ទាំងអស់គ្នាអាចងាយស្រួលជាងមុនថាតើអ្វីដែលយើង start ចេញពីខ្លួនឯងហ្នឹងហើយយើងព្យាយាមខ្ចីដៃអ្នកដទៃមកប្រើឲ្យគេជួយប្រម៉ូតរបស់យើងហ្នឹងតើវាមានប្រយោជន៍អីសម្រាប់អាជីវកម្មរបស់យើងប្រយោជន៍អីសម្រាប់ការលក់របស់យើងអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងជូនទាំងអស់គ្នារាល់ចម្ងល់ផ្សេងៗទាំងអស់គ្នាអាចឆាតមកក្នុង inbox របស់ខ្ញុំក៏បាន comment ចូលទៅក្នុងខាងក្រោមវីដេអូនេះក៏បានខ្ញុំរងចាំឆ្លើយជាមួយទាំងអស់គ្នាបើសិនជាមានចម្ងល់ពាក់ព័ន្ធជាមួយនឹងអ្វីដែលខ្ញុំនិយាយនៅក្នុងវីដេអូមួយនេះអរគុណសម្រាប់ការតាមដានទស្សនានៅក្នុងវីដេអូមួយនេះទាំងអស់គ្នាអរគុណច្រើន